បាទសួស្វាគមន៍មកកាន់វីដេអូថ្មីនៅថ្ងៃនេះយើងមកសិក្សាអំពីភាសាអង់គ្លេសជាថ្មីម្ដងទៀត buying fruit buying fruit buy buy នេះយើងប្រែថាទិញ buying ការទិញ fruit យើងប្រែថាផ្លែឈើ buying fruit អាការទិញផ្លែឈើអញ្ចឹងយើងចូលមកដល់សន្ទនារបស់យើងតែម្ដង can I help you can I help youYes, I want to buy coconuts and guava. Yes, I want to buy coconuts and guavas. Here you are. Can I buy durian here? No, you can't buy durian here. Where can I buy durian?You can buy durian at Mr. Moni's shop. Thanks you very much. Can I help you? Can I help you? នេះយើងប្រែថាតើខ្ញុំអាចជួយអ្វីអ្នកបាន? Can នេះតែអាចថាអាចខ្ញុំ help ជួយ you អ្នកតើខ្ញុំអាចជួយអ្វីអ្នកបាន? Can I help you?Yes, I want to buy coconuts and guavas. Guavas. Guavas នេះយើងប្រែថាផ្លែត្របែក. Guavas ផ្លែត្របែក, coconut ផ្លែដូង. Buy ទិញ one នេះចង់. យើងប្រែថា bas. ខ្ញុំចង់ទិញដូងនិងត្របែក. ហើយខ្ញុំចង់ទិញដូងហើយនិងត្របែក. Here you are. Nines.ហេសយូអានីណែមណានីរបស់អ្នកយើងប្រណានីណែណាគាត់ហុចឲ្យ Can I buy durian here? Can I buy durian here? តើខ្ញុំអាចទិញ durian នៅទីនេះបានទេ? Can I buy durian here? No. You can't buy durian here.No, you can buy durian here. ទេ អ្នកមិនអាចទិញផ្លែ durian នៅទីនេះបានទេ ទេ អ្នកមិនអាចទិញ durian នៅទីនេះទេ Where can I buy durian? Where I can buy durian? តើខ្ញុំអាចទិញ durian នៅឯណា វានេះយើងប្រែថាឯណា តើខ្ញុំអាចតើខ្ញុំអាចទិញទុរេននៅឯណា You can buy durian in Mr. Moni's shop ខ្ញុំប្រាប់ថាអ្នកអាចទិញផ្លែទុរេននៅហាងលោកមនី Yes you មានអ្នកអាចទិញ buy ទិញទុរេនផ្លែទុរេននៅហាងរបស់លោកមនី shop នេះប្រែថាហាងឬតូបលក់ដូរ Thank you very much ដល់អរគុណច្រើនអរគុណអ្នកខ្លាំងណាស់ Thank you វិញប្រែថាអរគុណអ្នក very much ខ្លាំងណាស់បាទក៏សូមអរគុណនិងសូមគោរពលាសម្រាប់បងប្អូនដែលមិនទាន់ចុច subscribe សូមចុច subscribe ដើម្បីទទួលបានមេរៀនថ្មីជាបន្តបន្តទៀតបាទ